ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបឆាមីកាតាំងនេះខ្ញុំមានមីកាតាំងឬមួយក៏បាញ់កាញ់ហ្នឹងយកអាតុនណាចាចំនួនកន្លះគីឡូហើយនឹងមានសាច់គោខ្ញុំយកចំនួន2ខាំហាន់វាជាបន្ទះស្ដើងហើយនឹងមានពងមាន់3គ្រាប់មានការ៉ុតការ៉ុតនេះខ្ញុំហាន់ជាចំណិតស្ដើងល្មមហើយនឹងខាត់ណាខាត់ណានេះហាន់លាងទឹកសម្អាតរួចហើយហើយមានខ្ទឹមសច្រាំហើយមានស្ករមានប៊ីចេងប្រេងខ្យងមានម្រេចម៉ត់ទឹកស៊ីអ៊ីវមានម្សៅរ៉ូឌីហើយមានទឹកស៊ីអ៊ីវខ្មៅឬក៏ហៅថាទឹកស៊ីអ៊ីវផ្អែមហ្នឹងណាហើយប្រេងឆាចាបងប្អូនសម្រាប់បាញ់កាញ់ខ្ញុំដាក់ទឹកស៊ីអ៊ីវខ្មៅនេះដើម្បីវាមានពណ៌ហើយយើងមកប្រឡាក់សាច់គោម្ដងចាចំពោះសាច់គោយើងប្រឡាក់ឲ្យវាមានរសជាតិទៅហើយទៅណាចាខ្ញុំដាក់ស្ករពេលកណ្ដាលល្ព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយប្រេងខ្យង1ស្លាបព្រាបាយហើយនឹងម្សៅស៊ុបរ៉ូឌីតែបន្តិចបានបងប្អូនមកយើងច្របល់ចូលគ្នាទៅហើយខ្ញុំដាក់ម្រេចម៉ត់ចូលបន្តិចចាឥឡូវនេះឃើញថាគ្រឿងវាចូលគ្នាហើយយើងផ្អាប់វាទុករយៈពេល5នាទីសិនបងប្អូននេះខ្ញុំដាំទឹកដើម្បីស្រោះបន្លែស្ករបន្តិចទៅហើយនឹងអំបិលបន្តិចដើម្បីឲ្យបន្លែយើងមានរសជាតិទឹកវាក្តៅហើយឥឡូវនេះខ្ញុំដាក់បន្លែចូលដាក់ខាត់ណានិងការ៉ុតនោះស្រោះវាមកសន្ទុះទៅដើម្បីឲ្យបន្លែយើងវាចាប់ឆ្អិនពេលយើងឆាហើយនឹងមានរសជាតិផងចាបងប្អូនឥឡូវនេះយើងស្រោះបន្លែនឹងត្រឹមតែ2នាទីអីបានហើយចាចាក់ទឹកបន្លែដែលយើងស្រង់ចេញពីបន្លែទៅហើយយើងស្រោចទឹកត្រជាក់ពីលើដើម្បីបន្លែយើងមានពណ៌ស្រស់ល្អដើម្បីដាក់ខ្ទឹមសចាខ្ទឹមសយើងវាឈ្ងុយហើយចាក់សាច់ចូលសាច់វាជិតឆ្អិនហើយយើងចាក់ពងចូលទៅណាយើងទាសាច់ដាក់ម្រៀងទៅនោះដាក់ពងនេះហ្នឹងតែពងជិតឆ្អិនគឺយើងកូរវាใส่กระเทียมโชว์ต้องใส่มีกระตั้งจ้าcó đặt con nói thực yếu rồi sáng đi chơi một tích đặt bằng lai chối cái này cứ càng xài với không vốn mình được trồng lại chán chào bông vốn buổi cha mình cái tăng thịt cô này điệp rồi hỏi mình rạch mọt tham mình tay tới hay đã tật một té cho bông vốn lợi những lụa á nhà máy
តែចំពោះសាច់គោគឺអត់ស្វិតទេណាចាញ់ពោះជាតិឆ្ងាញ់មែនទែនគឺយើងថែមនៅទឹកប៉េងប៉ោះឬក៏ទឹកម្ទេសក៏បានដាក់ទៅរសជាតិដូចកាន់តែល្អជាងហ្នឹងណាចាអញ្ចឹងបងប្អូនអាចសាកល្បងធ្វើតាមនឹងខ្ញុំបានណាហើយក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀត